បាទជាដំបូងបាទខ្ញុំបាទលោកគ្រូមហាសំណាងបាទសូមលំអរកាយបាទអនុញ្ញាតគោរពដូចជាសូមជម្រាបសួរបាទតាមការណប្រិមិត្តពុកម៉ែបងប្អូនបាទអ៊ំពុំមីងបាទបងប្រុសបងស្រីបាទដែលរកនៅតម្រុយឆ្នោតយូនដើម្បីយកទៅផ្សងសំណាងណាបងប្អូនបាទស្វាគមន៍មកកាន់ Channel លោកគ្រូមហាសំណាងបងប្អូនបាទគឺជា Channel ថ្មីរបស់លោកគ្រូមហាសំណាងបាទបងប្អូនដែលបានទស្សនាវីដេអូនេះហើយបាទកុំភ្លេចជួយចុច Subscribe Channel ថ្មីរបស់លោកគ្រូមហាសំណាងម្នាក់មួយផងណាបងប្អូនបាទបាទសម្រាប់តម្រុយខាងលោកគ្រូមហាសំណាងបងប្អូនបាទគឺអត់មានគិតថ្លៃសេវាលើបងប្អូនទេបាទគឺបងប្អូនអាចយកទៅលេងដោយ free free បានណាបងប្អូនបាទសូមតែបងប្អូនជួយចុច Like បាទជួយចុច Like នៅតម្រុយខាងលោកគ្រូមហាសំណាងបាទជួយទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ផងណាបងប្អូនបាទបាទសម្រាប់តម្រុយគឺឲ្យបងប្អូនយកទៅលេងជាប្រចាំថ្ងៃតែម្ដងបាទគឺតម្រុយឈុតឈុតច្បាស់ច្បាស់បាទសង្ឃឹមខ្ពស់បាទគឺឲ្យបងប្អូនយកទៅលេងបាទ free free បាទហើយសម្រាប់បងប្អូនដែលចង់ចូលជាសមាជិករបស់លោកគ្រូមហាសំណាងណាបងប្អូនដែលចង់ចូលជាសមាជិកបាទគឺសមាជិកគឺចូលអត់មានបងថ្លៃសេវាទេបាទសូមតែបងប្អូនចង់ចូលជាសមាជិករបស់លោកគ្រូមហាសំណាងហ្នឹងណាបងប្អូនបាទជួយទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ផងបាទជួយទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ផងហើយកុំភ្លេចជួយ Like នៅវីដេអូនេះម្នាក់មួយផងបាទដើម្បីនាំលៀបនាំសំណាងក៏ដូចជាជួយលើកទឹកចិត្តបាទដល់ខ្ញុំបាទលោកគ្រូមហាសំណាងបាទចែកជូនតម្រុយឲ្យបងប្អូនយកទៅលេងជាបន្តជាប្រចាំថ្ងៃតែម្ដងណាបងប្អូនបាទបាទហើយបើសិនជាបងប្អូនចង់ចូលជាសមាជិករបស់លោកគ្រូមហាសំណាងបាទកុំភ្លេចបាទខមមិននៅខាងក្រោមបងប្អូនអាចចូលមកតាមលីងខមមិនបាទអាចចូលតាមលីងខមមិននៅខាងក្រោមបានបងប្អូនបាទលីងខមមិននៅខាងក្រោមបងប្អូនចុចតាមលីងមកនឹងឲ្យនឹងនាំបងប្អូនមកដល់ Facebook Page របស់លោកគ្រូមហាសំណាងណាបងប្អូនបាទបងប្អូនឆាតមកផ្ទាល់តែម្ដងទៅបាទនឹងឲ្យខ្ញុំបាននឹង reply បងប្អូនទៅវិញបាទហើយសម្រាប់ពុកម៉ែបងប្អូនបាទខ្ញុំបាទអត់ទាន់បាន reply តបឆាតទៅបងប្អូនបាទក៏សូមខន្តីអភ័យទោសផងបងប្អូននឹងឲ្យសូមខន្តីអភ័យទោសហងបាទដោយសារច្រើនមែនតែនសម្រាប់សមាជិកដែលចង់ចូលណាបងប្អូនបាទគឺច្រើនមែនតែនបាទសម្រាប់សមាជិកដែលចង់ចូលបាទគឺខ្ញុំបាទអត់ទាន់ reply តបឆាតអស់ទេណាបងប្អូនបាទអធិស្ឋានបើសិនជាមានការយឺតយ៉ាវពីគណៈខ្ញុំបាទលោកគ្រូមហាសំណាងណាបងប្អូនបាទខ្ញុំបាទនឹងតបឆាតយកបងប្អូនចូលជាសមាជិកតតែអស់តែម្ដងបាទហើយសម្រាប់ការ2ថ្ងៃទី21សម្រាប់សមាជិកបាទគឺចូលសាហាវមែនតើបងប្អូនគូចូលសាហាវមែនតើសម្រាប់3លេខបាទសមាជិកឲ្យតែ3ប៉ុស្តិ៍ទេណាបងប្អូនថ្ងៃទី21ចូលបាន2ប៉ុស្តិ៍គុណណាបងប្អូន2ប៉ុស្តិ៍ឲ្យគុណគឺចូលបាន2ប៉ុស្តិ៍គុណបាទខុសតែ1ប៉ុស្តិ៍ទេបងប្អូនបាទសម្រាប់3លេខបាទហើយសម្រាប់2លេខគឺចូលបាន2ប៉ុស្តិ៍ផងដែរណាបងប្អូនបាទសម្រាប់2លេខបាទគឺចូលសាហាវមែនតើបាទសម្រាប់ថ្ងៃទី21សម្រាប់តម្រុយខាងសមាជិករបស់លោកគ្រូមហាសំណាងណាបងប្អូនបាទគឺហេងសាហាវមែនតែនបាទបាទដូចបងប្អូនបានទស្សនាវីដេអូខាងដើមអញ្ចឹងណាបងប្អូនក៏ដូចជាវីដេអូមុននៅក្នុង Channel មុនរបស់លោកគ្រូមហាសំណាងគឺសមាជិកបាទគឺចូលសាហាវមែនតែនបាទចូលសឹងតែរាល់ថ្ងៃតែម្ដងបាទ
បាទហើយសម្រាប់បងប្អូនដែលចង់ចូលបាទដូចខ្ញុំបាទនិយាយអញ្ចឹងបាទគឺអាចមកឆាតមកកាន់ Facebook Page របស់លោកគ្រូមហាសំណាងផ្ទាល់បានបាទដែលមាន link Facebook ហ្នឹងនៅក្រោម comment ណាបងប្អូនបាទបាទឥឡូវនេះខ្ញុំឲ្យបងប្អូនទន្ទឹងរង់ចាំពីតម្រុយខាងលោកគ្រូមហាសំណាងយូបាទខ្ញុំបាទធ្វើការហៅជូននៅតម្រុយតែម្ដងទៅណាបងប្អូនបាទសម្រាប់តម្រុយថ្ងៃទី22ថ្ងៃទី22គឺឲ្យបងប្អូនយកទៅអុសហ្នឹងបាទគឺអុសខ្ទង់ខ្សែខ្ទង់ហាបាទខ្ទង់ខ្សែខ្ទង់ហាហើយនឹងខ្ទង់20ណាបងប្អូនបាទសម្រាប់លេខអុសខ្ទង់ខ្សែខ្ទង់ហាហើយនឹងខ្ទង់20បាទហើយសម្រាប់លេខ VIP បងប្អូនបាទ VIP គឺមាន A B C D ណាបងប្អូនបាទគឺមាន A B C Dសម្រាប់លេខ VIP ណាបងប្អូនបាទសម្រាប់លេខ VIP ប៉ុស្តិ៍ A គឺឲ្យបងប្អូនយកទៅលេងគឺឲ្យបងប្អូន47ប៉ុស្តិ៍ A បាទប៉ុស្តិ៍ B គឺឲ្យបងប្អូនយកទៅលេងបាទ92ប៉ុស្តិ៍ Bបងខេបាទប៉ុស្តិ៍ C គឺឲ្យបងប្អូនយកទៅផ្សងសំណាង24បាទនឹងប៉ុស្តិ៍ D ចុងក្រោយគឺឲ្យបងប្អូនយកទៅលេងមកគឺ06ផងដែរណាបងប្អូនបាទសូមបញ្ជាក់ម្សាទៀតសម្រាប់លេខ VIP ប៉ុស្តិ៍ A 47បាទប៉ុស្តិ៍ B គឺ92ប៉ុស្តិ៍ C គឺ24និងប៉ុស្តិ៍ D 06ផងដែរណាបងប្អូនបាទសម្រាប់តម្រុយបាទហើយសម្រាប់លេខរងវិញម្ដងបងប្អូនមកសម្រាប់លេខរងគឺមាន A B C D ដូចគ្នាណាបងប្អូនមកគឺមាន A B C D ដូចគ្នាសម្រាប់ប៉ុស្តិ៍ A គឺឲ្យបងប្អូនយកទៅលេងបាទគឺឲ្យ15បាទ15ប៉ុស្តិ៍ A សម្រាប់ប៉ុស្តិ៍ B គឺឲ្យបងប្អូនយកទៅលេងបាទប៉ុស្តិ៍ C គឺឲ្យបងប្អូនយកទៅលេងមកគឺ33បាទនឹង D ចុងក្រោយគឺឲ្យ5សំតោះគឺឲ្យ81ណាបងប្អូនមកបាទសូមបញ្ជាក់ម្សាទៀតបងប្អូនមកសម្រាប់លេខរងប៉ុស្តិ៍ A គឺឲ្យ15បាទប៉ុស្តិ៍ B គឺឲ្យ58ប៉ុស្តិ៍ C គឺឲ្យ33និងប៉ុស្តិ៍ D គឺឲ្យ81ផងដែរណាបងប្អូនមកសម្រាប់តម្រុយបាទដូចខ្ញុំបាទនិយាយខាងដើមអញ្ចឹងណាបងប្អូនដែលចង់ចូលជាសមាជិកបាទគឺអត់មានបងថ្លៃសេវាទេសូមឲ្យតែបងប្អូនជួយទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ផងបាទហើយជួយចុច like បាទចុច like នៅវីដេអូនេះម្នាក់មួយផងអូខេហើយ link comment link Facebook page របស់លោកគ្រូមហាសំណាងនៅខាងក្រោម comment បងប្អូនអាចចូលមកតាម comment ចូលមកតាមលេងដែលខ្ញុំបានដាក់ឲ្យនឹងទៅបាទហើយតបមកបងប្អូនឆាតមកកាន់ page របស់លោកគ្រូមហាសំណាងផ្ទាល់តែម្ដងបាទដែលមានឈ្មោះថាលោកគ្រូមហាសំណាងណាបងប្អូនបាទហើយសម្រាប់លេខធំវិញម្ដងបងប្អូនបាទគឺមាន A B C D ដូចគ្នាណាបងប្អូនសម្រាប់ប៉ុស្តិ៍ A
គឺឲ្យបងប្អូនយកទៅលេងបាទគឺ7សំទោសគឺ372ប៉ុអាបងប្អូនបាទ372ប៉ុអាបាទប៉ុបេគឺ506ណាបងប្អូនបាទប៉ុសេគឺឲ្យ811និងប៉ុដេចុងក្រោយគឺឲ្យបងប្អូនយកទៅលេងបាទគឺ924ណាបងប្អូនបាទ924បាទសម្រាប់តម្រុយពីខាងលោកគ្រូមហាសំណាងបងប្អូនអាចយកទៅគុណបានចាក់បានពីពេលបងប្អូនគឺម៉ោង 4:30 និងម៉ោង 6:30 បាទជូនពរពុកម៉ែបងប្អូនយកទៅផ្សងសំណាងបាទហេងនឹង